គណៈកម្មការទី7ទទួលបន្ទុកកិច្ចការសាសនានិងអប់រំនៃសភាស្នើទៅក្រសួងធម្មការឲ្យផ្ដល់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដល់ព្រះសង្ឃសំណើនេះត្រូវបានលើកឡើងនៅក្នុងពេលដែលគណៈកម្មការទី7នៃរដ្ឋសភាក៏ហៅរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាលោកហឹមឆែមទៅបំភ្លឺនៅមន្ទីររដ្ឋសភាកាលពីរសៀលថ្ងៃអង្គារនេះសូមទស្សនាសេចក្តីរាយការណ៍របស់លោកប្រាជ្ញជេវជំនាញព័ត៌មាននេះប្រធានគណៈកម្មការទី7លោកយ៉ាងពេញរិទ្ធបានស្នើទៅខាងភិក្ខីរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាឲ្យពិនិត្យលទ្ធភាពជជែកពិភាក្សាជាមួយសមីក្រសួងពាក់ព័ន្ធផ្សេងផ្សេងទៀតដើម្បីធ្វើយ៉ាងណាឲ្យព្រះសង្ឃមានអត្តសញ្ញាណប័ណ្ណលោកយ៉ាងពេញរិទ្ធយល់ថាព្រះសង្ឃក៏ជាប្រជាពលរដ្ឋទូទៅដែរពីមុនគេអាចប្រើប្រាស់ប្រជាយាអាចប្រើប្រាស់ប័ណ្ណមន្ត្រីរាជការយកទៅប្រើប្រាស់ក៏តែដោយសារច្បាប់យើងកែប្រែឲ្យទៅជាអត្តសញ្ញាណប័ណ្ណជាគោលជាមូលដ្ឋានដូច្នេះយើងត្រូវកែប្រែទាំងអស់ហ្នឹងទៅតាមច្បាប់នោះដែររដ្ឋមន្ត្រីក្រសួងធម្មការដែលមកឆ្លៃបំភ្លឺនៅរដ្ឋសភានៅថ្ងៃនេះមិនទាន់ថ្លែងបញ្ជាក់តកតងសំណើចំពោះតំណាងរាជគណៈបកប្រឆាំងដែលចង់ឲ្យព្រះសង្ឃមានអត្តសញ្ញាណប័ណ្ណនៅឡើយទេតែទោះយ៉ាងណាក្តីត្រូវបានលោកយ៉ាងពេញរិទ្ធលើកឡើងឲ្យដឹងក្នុងពេលថ្លែងប្រាប់អ្នកកាសែតថាលោករដ្ឋមន្ត្រីនឹងយកសំណើនេះទៅជជែកបន្តជាមួយអ្នកពាក់ព័ន្ធការមកឆ្លៃបំភ្លឺរបស់រដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនានៅពេលនេះតបតាមការកោះហៅរបស់គណៈកម្មការទី7នៃរដ្ឋសភាដែលដឹកនាំដោយលោកយ៉ែមពញរិទ្ធដើម្បីមកឆ្លៃបំភ្លឺតាក់ទងទៅនឹងទីតាំងពុទ្ធសាសនាបណ្ឌិតក៏ដូចជាតាក់ទងទៅនឹងវិស័យអប់រំនៅក្នុងវិស័យពុទ្ធចក្រហើយបើតាមការអះអាងរបស់ភាគីទាំងពីរគឺមានការបញ្ជាក់ឲ្យថាទីធ្លាពុទ្ធសាសនាបណ្ឌិតមិនមានការបាត់បង់ឬក៏ខូចខាតអ្វីទេដែលភាគីទាំងពីរឯកភាពតាក់ទងទៅនឹងសំណើនេះតំណាងរាជគណៈបកប្រឆាំងដែលជាប្រធានគណៈកម្មការទី7នៃរដ្ឋសភាលោកយ៉ាងពេញរិទ្ធអះអាងថាការឆ្លើយតបរបស់រដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនានៅមន្ទីររដ្ឋសភានៅពេលនេះអាចទទួលយកបានហើយមានចំណុចជាច្រើនដែលលោកពេញចិត្តតែទោះយ៉ាងណាក្តីក៏លោកនៅមានសំណើតាក់ទងចំណុចខ្លះខ្លះចង់ឲ្យមានការឆ្លើយបំភ្លឺកាន់តែច្បាស់ជាពិសេសគឺសំណើតាក់ទងទៅនឹងឲ្យការធ្វើអត្តសញ្ញាណប័ណ្ណដល់ព្រះសង្ឃខ្ញុំប្រាជ្ញាអស៊ីសេរីរាយការណ៍ពីរាជធានីភ្នំពេញបាទលោកអ្នកនាងតាក់ទងទៅនឹងរឿងនេះដែរប្រធាននាយកដ្ឋានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរនៃក្រសួងមហាផ្ទៃលោកខឿងសុគន្ធាអះអាងថាលោកនៅតែមិនទាន់ដឹងអំពីព័ត៌មានពីថ្នាក់លើរបស់លោកនៅឡើយទេលោកមិនទាន់ហ៊ានសន្និដ្ឋានតើថាតើប្រសង់មានអត្តសញ្ញាណប័ណ្ណឬគ្មានអត្តសញ្ញាណប័ណ្ណនោះឡើយប៉ុន្តែលោកប្រាប់ថាសប្តាហ៍នេះច្បាប់មិនតម្រូវឲ្យប្រសង់មានអត្តសញ្ញាណប័ណ្ណទេព្រោះប្រសង់មានសង្ឃដីកានិងមានឆាយាដែលជាការកត់សម្គាល់ប្រសង់ជំនួសអត្តសញ្ញាណប័ណ្ណរួចទៅហើយប្រធាននាយកដ្ឋានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរនៃក្រសួងមហាផ្ទៃរូបនេះបានឲ្យដឹងទៀតថាអ្នកដែលអាជ្ញាធរមិនធ្វើអត្តសញ្ញាណប័ណ្ណរួមមានប្រសង់ជនវិកលចរិតនិងជនមានពិរុទ្ធ